Technique ទាំង5របស់ក្បាច់ Doggy នៅក្នុងរចនាប័ទ្មនៃក្បាច់ Doggy មិនមែនមួយតែមួយក្បាច់នោះទេ គឺមានច្រើនក្បាច់ណាស់ដែលអាចធ្វើឲ្យគូស្នេហ៍សម្រេចដូចបំណងចំណែកឯខាងក្រោមនេះគឺ technique 5យ៉ាងរបស់ក្បាច់ Doggy ដែលមានគូស្នេហ៍ជាច្រើនចូលចិត្តខ្លាំងបំផុត1ចាក់ចង្វាក់រចនាប័ទ្មបែបបុរាណមួយនេះអ្នកទាំងពីរត្រូវអង្គុយបញ្ឈរជង្គង់ពីលើគ្នាប្រៀបដូចជាចាក់ចង្វាក់ ថ្មីត្បិតតែដៃទាំង4របស់អ្នកបានត្រឹមតែអោបគ្នាក៏ពិតមែនប៉ុន្តែទីតាំងនៃប្រដាប់ភេទរបស់អ្នកទាំងពីរងាយស្រួលជ្រៀតចូលបានជ្រៅជ្រៅជានិច្ច2ពីចំហៀងការបញ្ចូលពីចំហៀងគឺជាទីតាំងមួយដ៏អស្ចារ្យជាពិសេសនៅពេលព្រឹកព្រលឹមកុំមើលស្រាលអំណាចនៃក្បាច់មួយនេះឲ្យសោះត្បិតតែវាហាក់ដូចជាស្ទីលបែបខ្ជិលប៉ុន្តែវាអាចជួយរុញច្រានទៅដល់ចំណុចកំពូលបាន3ឈរផ្ទប់ជញ្ជាំង កុំឈរត្រង់ធ្លុះដោយគល់ឈើពេកអ្នកត្រូវឈរទល់មុខនឹងជញ្ជាំងហើយបោះដៃទាំងពីរឡើងទៅលើចំណែកឯខាងប្រុសត្រូវយកច្រត់ជញ្ជាំងដូចគ្នាបន្ទាប់មកញែកជើងចេញពីគ្នាបន្តិចដើម្បីឲ្យដៃគូរបស់អ្នកងាយស្រួលនឹងបោះអាវុធសម្ងាត់ចូលបានត្រង់4ប្រើតុជំនួសគ្រែមុននឹងចាប់ដើមអ្នកអាចក្រាបចុះឲ្យគាត់ធ្វើការបបោះអង្អែលពីក្រោយមួយសន្ទុះសិនបន្ទាប់ពីប្រៃខ្លួនត្រឡប់មកវិញគាត់អាចវាយលុកបានយ៉ាងងាយស្របពេលដែលអ្នកកំពុងតែមានអារម្មណ៍ពុះកញ្ជ្រោល5ពន្លាជើងមកខាងទៅក្រោយតាមពិតក្បាច់មួយនេះអ្នកត្រូវលុតជង្គង់ទាំងពីរម្នាក់នៅខាងមុខម្នាក់នៅពីក្រោយប៉ុន្តែខាងស្រីត្រូវបោះជើងឆ្វេងពីក្រោមចន្លោះភ្លៅដៃគូហើយដៃច្រត់លើពុកបន្ទាប់មកអ្នកត្រូវប្រហើបខ្លួនឲ្យខ្ពស់បន្តិចដើម្បីឲ្យសមលុំនឹងទីតាំងដែលខាងប្រុសអាចប្រតិបត្តិការបាន។